នេះគឺជាទឹកដីមួយផ្នែកនៃខេត្តកណ្ដាលក្នុងស្រុកកៀនស្វាយដោយហេតុថាដីតំបន់នេះអំណោយផលពីធម្មជាតិផងពិសេសគួបផ្សំនឹងភាពអោហាតព្យាយាមពីបងប្អូនប្រជាកសិករយើងផងហើយម្យ៉ាងប្រទេសជាតិមានសន្តិសុខនិងស្ថិរភាពនយោបាយគ្រប់បែបយ៉ាងម្ល៉ោះហើយពីមួយថ្ងៃទៅមួយថ្ងៃកម្រិតនៃការយល់ដឹងកាន់តែវិវត្តរីកចម្រើនជាលំដាប់ទូទាំងប្រទេសនិយាយដល់ឡៃអ្នកស្រុកគៀនស្វាយដែលយើងសូមលើកយកតែពីជ្រុងមួយនៃការប្រកបរបរកសិកម្មតែប៉ុណ្ណោះឃើញថាមានការរីកលូតលាស់គួរឲ្យកត់សម្គាល់បើតាមការឃើញជាក់ស្ដែងបងប្អូនប្រជាកសិករយើងនៅតំបន់នេះធ្វើស្រែដាំស្រូវមានចំនួនតិចជាងធ្វើចំការច្បារដំណាំដូច្នេះហើយទើបផ្ទៃដីមួយភាគធំពោពេញទៅដោយបន្លែបង្ការជាច្រើនប្រភេទពិសេសគឺដំណាំជីនិយាយដល់រឿងដំណាំជីជីនៅទីនេះមានច្រើនប្រភេទណាស់ដុះលូតលាស់ពីពេញទីវាលដែលយើងសឹងតែអាចនិយាយបានថាជាវាលស្រែជីទៅហើយមើលទៅប្រៀបដូចជាកម្រាលព្រំពណ៌បៃតងលាតសន្ធឹងលើផ្ទៃដីនៃវិសាលភាពធំធេងមានចំនួនច្រើនម្ចាស់ដែលពួកគេដាំដុះជាប់ដីគ្នាទៅតាមឡូតូចធំអញ្ចឹងហើយពេលយើងមើលទៅឃើញមានកន្លែងខ្លះទើបតែដុះលូតលាស់ហើយកន្លែងខ្លះអាចប្រមូលផលបានតួយ៉ាងដូចជាជីក្រសាំងទំហំនេះជាដើមចំការជីក្រសាំងទំហំនេះកាលបើយើងបានឃើញហើយធ្វើឲ្យយើងមានអារម្មណ៍ភ្ញាក់ផ្អើលខ្លះដែរព្រោះថាកន្លែងខ្លះពេលដែលយើងឈរជិតទៅសឹងតែខ្ពស់ហួសក្បាលជង្គង់ទៅទៀតចំណែកឯដងដើមនិងស្លឹកត្រួយក៏ធំលូតលាស់ល្អឃើញហើយនឹកគិតដល់លបោយអន្លក់ម្ហូបខ្មែរដែលនិយមយកជីទទួលទានលាយជាមួយនឹងបន្លែបង្ការជាច្រើនទៀតទៅតាមមុខម្ហូបនីមួយនីមួយលំដាប់តទៅនេះកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV សូមលើកយកដំណាំជីមួយប្រភេទក្នុងចំណោមដំណាំជីឯទៀតមកជម្រាបជូនលោកអ្នកក៏ដូចជាបងប្អូនប្រជាកសិករយើងគឺជីក្រសាំងទំហំរបស់ក្រុមគ្រួសារកសិករខៀវគង់និងភរិយាសនសំអនដោយដែលលោកអ្នកបានទស្សនាជាបន្តបន្ទាប់យ៉ាងដូច្នោះដំណាំជីដែលគេធ្វើការដាំដុះមួយរយៈកាលកន្លងមកនាពេលនេះបានឈានចូលដល់ការប្រមូលផលហើយកសិករសនសំអនដែលត្រូវជាភរិយារបស់កសិករខៀវគង់កំពុងតែញាប់ដៃច្រូតជីក្រសាំងទំហំដាក់ចូលក្នុងថង់ដើម្បីនាំយកទៅកាន់ទីផ្សារសកម្មភាពប្រមូលផលចេះតែដំណើរការទៅជាបន្តបន្ទាប់រីឯកសិករខៀវគង់ក៏បានចំណាយពេលរបស់ខ្លួនងាកមកសំណេះសំណាលជាមួយក្រុមការងារកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ស្ដីពីការដាំដុះដំណាំជីដែលខ្លួនធ្លាប់ដាំកន្លងមកជូនលោកអ្នកក៏ដូចជាបងប្អូនប្រជាកសិករយើងទស្សនាដែលមានខ្លឹមសារជាបន្តបន្ទាប់ដូចតទៅ
ណ្ដាំអ្នកបានចឹងនៃលើកស្ទួយវិស័យដំឡៃទេសចរទ្វេទៀតសូមជម្រាបជូនដល់លោកលោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ផ្សាយជូនលោកអ្នកនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 9:30 នាទីរហូតដល់ម៉ោង 10:30 នាទីយប់និងផ្សាយជូនលោកអ្នកនាងឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង 6:00 រហូតដល់ម៉ោង 7:00 ព្រឹកសូមលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាជាបន្តបន្ទាប់ដោយតទៅក្នុងភូមិរតាំងឃុំភូមិធំស្រុកកៀនស្វាយខេត្តកណ្ដាលមកនេះកូនចាមិញយល់ជួយលោកអ្នកអនសាតែបងភ្លេចហ្នឹងហីហើយដល់ពេលឥឡូវហ្នឹងបងចង់វិញវាន់បាញ់ហ្នឹងដល់ពេលចង់អង្គុយនៅក្នុងចកាជីហ៎ដល់អញ្ចឹងឡើងឈ្ងុយលោកអ្នកនាងឈ្ងុយមែនតើនៅទីនេះគេហៅថាពិភពជីមែនទេចារួចបងប្អូនហ្នឹងគេថាចេះចុះឥឡូវហ្នឹងឃើញសត្វតែលបងថ្មលបងអីអញ្ចឹងណាបន្តិចតិចទៅជាបរិយចំការជីទៅអរឯងដឹងហ៎បរិយចំការដើមអូនស្គាល់ហ៎ស្គាល់ហ្នឹងហើយចុះដល់យើងមកគៀនស្វាយបរិយចំការជីបានអត់មិនទាន់មានទេអត់ទាន់មានទេដឹងប្រហែលឆ្នាំទៀតយើងថាទុកឲ្យហើយទេប្រហែលឆ្នាំទៀតមិនគង់អរឯងមើលទៅបងមកឥឡូវអ្នកគៀនស្វាយសិតតែផ្លូវចាក់បេតុងអស់ហើយណាមែនទេចាក់បេតុងតែពេញមួយកណាត់ហ្នឹងហើយគេអភិវឌ្ឍអញ្ចឹងទៅយើងក៏ស្រួលដែរនៅពេលដែលយើងធ្វើបន្លែបកាបានអីអញ្ចឹងទៅយើងស្រួលដឹកផលិតផលយើងចេញណាចាហើយឥឡូវហ្នឹងជាងរកឃើញបរោះពិតលោកអ្នកនាងកំពុងឆ្ងល់ថាមិនបានបងមកដល់ថាអនឡាញបរោះពិតចុះមិនបរោះពិតមិនសុកចិត្តអង្គុយអញ្ចឹងគេឲ្យប្រពន្ធច្រូតមកបងបងមីងគាត់សើចគាត់ថារមបានទេកងហ្នឹងសុកចិត្តឲ្យប្រពន្ធច្រូតតែតាមអង្គុយមើលអត់ចេះច្រូតអត់ចេះច្រូតអូនចេះច្រូតបាទអូអញ្ចឹងអូគេចេះច្រូតគេអ្នកច្រូតតែតែដល់ណាអត់ចេះច្រូតយើងក៏មកធ្វើការងារផ្សេងចុះឥឡូវជំនាញខ្លួនឯងធ្វើអីបើអត់ចេះច្រូតចឹងធ្វើអីមានបាញ់ថ្នាំដាក់ទឹកដាក់ជីហើយបើកឡានមុខទៀតបើកឡានមុខទៀតបើកឡានមុខទៀតបាទអញ្ចឹងងងៃមែនតែកសិករមុខហ្នឹងបាទដាំតែមុខវាហូរក្រាន់អញ្ចឹងបាទស្វែងរកមុខអីទៀតទៅថាអីកូនហ្នឹងហើយព្រោះថានៅស្រុកយើងនេះលោកអ្នកនាងបានជ្រាបអីអ្នកគៀនស្វាយជាពិសេសគឺថានៅក្នុងឃុំភូមិធំហ្នឹងបាទគឺបងប្អូនយើងដាំជីច្រើនណាស់សឹងគ្រប់គ្រួសារណាបាទណាតែមានមុខរបរតែមានប៉ុណ្្នឹងមានប៉ុណ្្នឹងបាទចុះខ្លួនឯងគេមានពីរបានហើយត្រង់គេឲ្យដាំតាជីចុះវាតាមមនុស្សណាស់បាទហ្នឹងគាត់ចង់និយាយថាបងប្អូនយើងអ្នកតំបន់នេះគាត់និយមដាំជីច្រើនអញ្ចឹងទៅហ្នឹងហើយបងប្អូនយើងអ្នកនេះអូនដឹងថាមានប្រហែលជាប្រមាណគ្រួសារនៅក្នុងចិត្តចិត្តអូនអូនគ្រាន់ប្រមាណស្មានមើលណាមិនចឹងទៅទាំងអស់ហ្មងមិនទេបាទចឹងទាំងអស់ហើយណាអូច្រើនហើយក្រៅពីអ្នកភូមិធំហ្នឹងអ្នកឃុំភូមិធំហ្នឹងអូនដឹងថាបងប្អូនយើងនៅស្រុកណាទៀតដាំជីអ្នកហ្នឹងអ្នកនៅហ្នឹងទៅដាំនៅច្រឡក់កោះប្រាក់ដែរកោះប្រាក់បាទច្រឡក់ច្រឡក់អីដែរហ្នឹងច្រឡក់ប៉ុន្តែមានម្នាក់ពីរអ្នកអីណាអាហ្នឹងក៏ខាងជ្រាអូនដែរប៉ុនអ្នកបងប្អូនយើងអ្នកខេត្តកដាលដែរតែគេនៅប៉ៃខាងណោះខាងណោះនោះមិនឲ្យពូកដាំងពូនឹងអង្គុយមកយើងពូអីនឹងពូអីអង្គុយមកយើងហ្នឹងហើយអូថាពូថាបាទពូថាក៏ថាឃើញមានាងហ្នឹងថតជីដែរណែធ្វើឲ្យជីហ្នឹងជីកាមហ្នឹងគាត់ថាឃើញស្លឹកធំគាត់ថាអីអត់ដឹងឃើញអ្នកស្រុកហ្នឹងដាំដែរគាត់ថាស្មានតែគាត់អ្នកហ្នឹងណាតែតាមពិតគេអ្នកណោះគាត់ថាស្រីប្រាប់កងតិចអ្នកស្រុកហ្នឹងផ្ដាស្អាងស្អាងបាទតែអ្នកស្អាងទៅដាំក្រួយដែរហ្នឹងក្រួយហ្នឹងទេបាទយកពីហ្នឹងទៅដាំដែរហ្នឹងច្បាស់ហ្នឹងបាទបាទពេលនិយាយអញ្ចឹងទៅអ្នកស្អាងគាត់ថាអន្តិតគង់ចេះថាកាលពីនៅពីក្មេងអ៊ំបោះមីងដាំដែរតែនោះក៏នៅស្អាងគេច្រើនដាំស្ពៃបន្លែហ្នឹងហើយហើយដល់អញ្ចឹងឥឡូវហ្នឹងគេដាំនិយាយវាដាំនេះបានស្រួលស្រួលបាទស្រួលដាំដល់ពេលអញ្ចឹងគេចេះដាំទៅចាំបានជីថោកហ្នឹងវាដាំគ្រប់បន្លែជីថោកហ្នឹងតែប៉ុន្តែអ្នកស្អាងគាត់ថាចេះគាត់ដាំជីនៅពេលណាពេលណាដែលគេធ្វើអត់បានគាត់ធ្វើបានបានថ្លៃបាទបាទណ៎តែអូនដែរធ្លាប់ជួបអញ្ចឹងអត់អាពេលគេធ្វើអត់បានស្អាប់យើងធ្វើបានជួបលេខទឹកអូលេខទឹកបានថ្លៃថ្លៃបានមួយឆ្នាំអូនចាំកាលណាលេខទឹកអាហ្នឹងបានថ្លៃបាទហើយបើថាអត់លេខទេអត់លេខទេវាដាំគ្រប់គ្នាទាំងអស់បាទនេះបាទ
ឥឡូវមុននឹងឈានចូលការដាំជីហ្នឹងព្រោះយើងឥឡូវហ្នឹងកំពុងតែអង្គុយនៅក្នុងចំការជីជីអីជីសង្កហមល្អល្អល្អគង់ពួកឯងបងប្អូនយើងភ្នាក់ចិត្តគេហៅជីបងជាកូនបាទបាទហ្នឹងតើអូនឯងដាក់មកជីក៏សង្កធំត្រូវត្រូវហ្មងហ្នឹងឯងយើងមុននឹងនិយាយអារឿងជីហ្នឹងបងសួរអូនចេះដោយសារអូនកំណត់កើតជីនៅក្នុងឃុំភូមិធំមែនទេខ្ញុំកើតនៅឃុំដែតនោះខ្ញុំដែលអត់ខ្ញុំដែលអត់អត់ដែលអត់បាទដែលអត់បាទចិត្តគ្នាណាអោនអោននឹងនឹងហ្នឹងមកកាយអោនអ្នកនេះបាទហ្នឹងបាទអញ្ចឹងមិនបានឃើញគ្នាមកហ្នឹងចាមានខ្សែអាយ៉ាបងប្អូនអោនអោនតែគេហើយហើយបងសួរចេះអត់ខឹងដែរអត់អីទេចាប់ដៃគ្នាឆ្នាំណា2008តែខ្ចល់ហើយមិនខំសរសើរថាបរោះពិតបើថ្ងៃការខ្លួនឯងមិននឹងដឹងចាប់ដៃគ្នាពីឆ្នាំណាផោះអួតអីឯណាអត់ទៅចាំរឿងហ្នឹងអូនអត់ចាំបាទចាំរឿងចាំរឿងអូស៊ីថ្ងៃណាមានកងឯងច្រឡូវសាយល្អសាយសាយប្រុសហ្នឹងគិតថាចាប់ដៃណាណាដល់បានទៅមុខទៅចេះតែមានទៅបាទអត់គិតថាហ្នឹងវាផ្លិចជការផ្លិចព្រាំងខ្លះទេផ្លិចបាទរឿងស្អីផ្សេងអត់ផ្លិចអត់ផ្លិចទេរឿងលុយអត់ផ្លិចបាទនឹងបានកូនចៅបានកូន2ពេលបាទអូមើល2008ហើយចាប់ដៃ2008បាទ10ឆ្នាំណាបាទជា10ឆ្នាំហើយបានកូន2អើល្អដែរហ្នឹងហើយអញ្ចឹងបានន័យថានៅពេលដែលអូនចេញពីដីអត់មកមករស់នៅជាមួយស្រុកភ័ក្រខាងភរិយានេះដល់ពេលហ្នឹងយើងចាប់ដាំដាំតែម្ដងឬក៏អត់ទេខ្ញុំនៅកន្លងនៅក៏ដីអត់ហ្នឹងខ្ញុំដាំខ្នាផ្កាអឺអ្នកស្រុកហ្នឹងមែនពុកឯងនិយាយហ្នឹងត្រូវបាទបងជិះមកមិញបងមិញបងទៅដល់ព្រៃវែងណាណាផ្លូវគេស្រួលហ៎ហើយបងឆ្លងកាត់ស្ពានសុបាសាហ្នឹងស្រួលពងរលូនស្រួលកាត់ទៅអ្នកលឿងទៅអីអីចឹងទៅនាំនៅតែញ៉ាំបាយនៅអ្នកលឿងហ្នឹងហួរចឹងហើយបានឡប់មកលេងស្រុកអូនវិញណែដល់ពេលអញ្ចឹងទៅបងឃើញបងប្អូនចឹងហ្នឹងគាត់ដាំខាត់ណាផ្កាខាត់ណាផ្កាណែហើយដល់ពេលអូនមកនេះអូនអត់ចាប់អារម្មណ៍ដាំខាត់ណាផ្កាដាំមកមួយឆ្នាំដែរហើយបានអូនជួបដាំនេះយើងវាថោកពេកអញ្ចឹងអូអញ្ចឹងមិញណាអូមែនដោយសារតែដីនៅទីនេះវាមិនសូវស័ក្តិសមដូចដីនៅដីអត់ទេហ្នឹងហើយអត់ដូចចឹងដែរអត់នេះនឹងខ្ញុំដាំមកមួយឆ្នាំដល់ពេលហើយខ្ញុំដាំដល់វិញដាំដល់ហើយបានតែរយៈពេលឈប់អស់3ឆ្នាំហ្នឹងអូបងយល់ហើយអញ្ចឹងមានន័យថាកងឯងមកនៅគៀនស្វាយនេះក៏ដាំហើយចេះតែឆ្លៀតទៅដាំនៅស្រុកខ្លះដែរបាទមានដីនៅនោះទៀតអញ្ចឹងអស់មួយយ៉ាងដែរអញ្ចឹងបើនិយាយទៅអូនកាត់ចេញពីតកូលកសិករហ្មងមែនទេបាទបាទបាទហើយមានហ្នឹងបើកាលពីមុនហែកទឹកហ្នឹងត្រូវហើយអត់ពីមុនស្គមទៅមកមាន9000ដែរមកមានខ្ញុំបាននៅកន្លោះ6កន្លោះ60ហ្នឹងចាំតើមកមានប្រពន្ធកំឡុង8ជាងអញ្ចឹងមិនបន្ទងដោយសារមានប្រពន្ធអត់អត់ដឹងហើយតែបងចាស់មានតែខាងចេះអឺបើសិនជារែកទឹកគឺត្រូវហ្មងជើងជាស្មារឹងហ្នឹងប៉ុន្តែឥឡូវគេលែងរែកហើយមែនទេបាទគេបាញ់បូមបាញ់ដាក់សិនបាញ់អឺហើយតើដល់យើងដាំជីដាំជីដាក់សិនដាក់សិនចាបងឃើញបងប្អូនយើងបាញ់ទឹកឥឡូវប្រើម៉ាស៊ីនដែរហ្នឹងហើយសម័យគេទំនើបហើយមែនទេអូនពីមុនដាំខាងណារែកអត់ហើយអូនហ្នឹងហើយចង់ដាច់ស្មាត្រូវហើយព្រលឹមល្ងឹតឡើងត្រូវទៅហែកទៅហើយមួយថ្ងៃហែកមិនដល់ថ្ងៃ2ដង3ដងវាអត់ទៀងចង្ការទឹកមេក្តៅទៅ3ដងទៅអញ្ចឹងបាទហ្នឹងឥឡូវថ្ងៃនេះយើងអត់និយាយពីការដាំខាត់ណាទេប៉ុន្តែបងគ្រាន់ចង់ដឹងអូនថាមុននឹងអូនមកដាំជីនេះគឺអូនធ្លាប់ដាំខាត់ណាណាហ្នឹងអញ្ចឹងឥឡូវយើងនិយាយពីការដាំជីដែលហេតុថានៅតំបន់នេះគេដាំជីច្រើនមុខណាឥឡូវយើងរៀបរាប់ជីហ៎តោះបាទយើងរៀបរងអស់នេះហ៎ហ្នឹងឥឡូវទី1ជីកសាំងទំហំអាហ្នឹងយើងអង្គុយក្នុងសួនតំណាំជីហ្នឹងហ៎អញ្ចឹងបន្តទៀត